សូមក្រាបថ្វាយបង្គំព្រះពុទ្ធព្រះធម៌និងព្រះសង្ឃជម្រាបសួរដល់បងប្អូនជនរួមជាសានេះគឺជាការផ្សាយនៅម៉ោងសិទ្ធិមនុស្សកម្ពុជា11:12មេត្រា41ជាមេត្រាដែលពួកយើងបានជជែកមកដល់ហើយរយៈពេល4ថ្ងៃចុងក្រោយនេះមេត្រា41ហ្នឹងគឺនិយាយអំពីសិទ្ធិនៃការបញ្ចេញមតិសិទ្ធិសេរីភាពនៃការបញ្ចេញមតិសិទ្ធិសេរីភាពសារព័ត៌មានហើយថ្ងៃនេះសិទ្ធិសេរីភាពនៃការបោះពុម្ពផ្សាយដែលពួកយើងនឹងធ្វើការចែករំលែកបន្តទៀតតែដោយសារតែការបកស្រាយនៅមេត្រា41នេះគឺវាពាក់ព័ន្ធជាមួយនឹងអ្វីដែលបងប្អូនថ្ងៃអាទិត្យរៀន Zoom ហើយគាត់ចាប់ផ្ដើមចែករំលែកគំនិតរបស់គាត់អញ្ចឹងវាត្រូវជាមួយនឹងមេត្រា41នៃរដ្ឋធម្មនុញ្ញបានបញ្ជាក់ថាប្រជាពលរដ្ឋគឺមានសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិសិក្សាព័ត៌មានសិទ្ធិនៃការបោះពុម្ពផ្សាយជាដើមអញ្ចឹងពួកយើងគិតថាក្នុងការជជែកនេះគឺនឹងឲ្យបងប្អូនបានស្ដាប់ឮពីបងប្អូនរៀនតាម Zoom បងប្អូនពីសារតែពួកខ្ញុំពង្រៀនតាម Zoom រាល់ថ្ងៃអាទិត្យអញ្ចឹងថ្ងៃនេះគឺចង់ឲ្យបងប្អូនស្ដាប់ការជជែករបស់អ្នកនៅក្នុង Zoom អញ្ចឹងមិនបាន1ម៉ោងនេះមិនបានឮសូរខ្ញុំនិយាយទេតែបងប្អូនឬសូបងប្អូនទូទាំងពិភពលោកមានទាំងពីបងប្អូននៅកូរ៉េនៅជប៉ុននៅថៃនៅខ្មែរនៅអាចនៅអាមេរិកនឹងអាចនិយាយដែរនៅបារាំងនឹងអាចចូលដែរអញ្ចឹងសូមអញ្ជើញបងប្អូនទៅស្ដាប់បងប្អូនដែលកំពុងតែជួបគ្នាតែមុននឹងទៅជជែកគ្នានៅក្នុងនេះពួកខ្ញុំកំពុងជជែកគ្នាអស់មួយព្រឹកនេះអំពីតើស្ថានភាពខ្មែរស្ថានភាពនយោបាយស្ថានភាពសេដ្ឋកិច្ចនិងស្ថានភាពសង្គមខ្មែរនឹងកំពុងស្ថិតនៅក្នុងកម្រិតណាហើយបងមេត្តាភូមិកាត់ដេនៅលើក្តារខៀននេះលងាយខ្ញុំនឹងបញ្យលអំពីស្ថានភាពកម្ពុជាបច្ចុប្បន្នថាតើកម្ពុជាកំពុងស្ថិតនៅក្នុងស្ថានភាពបែបណាហើយយើងជាប្រជាពលរដ្ឋខ្មែរត្រូវធ្វើអ្វីខ្លះដើម្បីកុំឲ្យខ្មែរវិលត្រឡប់ទៅរករបបអតីតកាលឬក៏ខ្មែរនឹងត្រូវបានគេរំលោភយកប្រទេសបានសម្រាប់ 100% ឬក៏នយោបាយខ្មែរត្រូវបានគេកំទេច 100% នោះតើមានបទឈប់បាយអ្វីខ្លះអញ្ចឹងសូមស្ដាប់បងប្អូនដែលនៅក្នុង Zoom ដូចតទៅហើយបងប្អូននឹងខ្ញុំនឹងបងប្អូននឹងស្ដាប់ជាមួយគ្នានៅទីនេះដែលបងប្អូនអាចចូលរួមបានដែរជា comment តាមកំណត់របស់បងប្អូនថាតើអូខេបងប្អូនមើលរូបថតចិនសាធារនេះគឺជាអ្វីខ្ញុំបានបញ្យលមកព្រឹកថ្ងៃនេះខ្ញុំនឹងបញ្យលលម្អិតពួកឥឡូវនឹងអត់មានពេលបញ្យលទេចង់ឲ្យបងប្អូនស្ដាប់បងប្អូនខាង Zoom សិនបងប្អូន print screen ទុកចោលណាល្ងាចហ្នឹងបានស្រាយបញ្ជាក់ស្ថានភាពនយោបាយខ្មែរបច្ចុប្បន្ន2024នេះថានៅកម្រិតណាល្ងាចនឹងបានមើលឃើញនៅទីនេះអញ្ចឹងបងប្អូនអ្វីដែលខ្ញុំចង់ឲ្យបងប្អូនបានពិចារណានោះគឺថាតើអ្នកអាចធ្វើអីបានឥឡូវតាបងប្អូនសាវីននិយាយដូចតទៅតើបងប្អូនអាចធ្វើអ្វីបានដើម្បីធ្វើឲ្យព្រំដែនទឹកគូអាកាសខ្មែរនៅកងវងដើម្បីឲ្យនយោបាយខ្មែរឯករាជ្យមិននៅចំណុះឲ្យបរទេសណាមួយដើម្បីឲ្យប្រជាពលរដ្ឋខ្មែរនោះនៅប្រកបដោយសុភមង្គលមិនរត់ចេញពីភូមិស្រុកកំណើតដោយសារតែការរំលោភច្បាប់ដោយសារតែការរំលោភដីធ្លីដោយសារតែការរំលោភសិទ្ធិសេរីភាពធនធាននោះតោះសូមជួយស្ដាប់ដូចតទៅទីហើយទីហើយទីទៀតគង់តែនេះគឺបងអូនសាវីនចានឹងគឺអញ្ចឹងណាចាខ្ញុំសូមចូលរួមប៉ុណ្ណឹងបង
ប្អូនសូមអរគុណ Hello បងខ្ញុំអស់ហើយបងអស់យល់បងហើយបាទបាទហ្នឹងហើយខ្ញុំភ្លេចបាទពូតោះសូមអញ្ជើញបងសវណ្ណបងសម្បត្តិបងច្បាស់បងអត់អីទេអាចយើងមានសម្លេងខាងក្រោយខ្លាំងតិចបើអាចនិយាយដល់ស្ដាប់បានបងចំណែកខ្ញុំសិក្សាតាអ្វីដែលជួយបានក្នុងបច្ចុប្បន្នគឺជួយឲ្យខ្លួនឯងនឹងដែរទីមួយគឺខ្ញុំធ្វើតាមអ្វីខ្ញុំធ្វើបានគឺធ្វើយ៉ាងណាឲ្យខ្លួនឯងមានចំណេះដឹងបាទមានចំណេះដឹងហើយចេះអំពីប្រវត្តិសាស្ត្រអំពីអតីតកាលហើយនឹងមិនឲ្យបច្ចុប្បន្នហ្នឹងដូចថាឆ្លោះបញ្ចាំងប្រវត្តិសាស្ត្រពីអតីតកាលបច្ចុប្បន្នតាមបច្ចុប្បន្ននេះកំពុងតែដើរជាប់ទៅក្នុងរងប្រវត្តិសាស្ត្រហើយចំណុចទី2គឺខ្ញុំនឹងធ្វើការផ្សាយហើយពីច្បាប់តាមប្រព័ន្ធដូចច្បាប់កិច្ចប្រឹងប្រែងសន្តិភាពទីក្នុងប្រទេសដែលខ្ញុំកំពុងតែផ្សាយរាល់ថ្ងៃប្រហែលថ្ងៃមួយឆ្នាំនេះក៏ចាប់តាមផ្សាយទៅហើយផ្សាយទៅប្រទេសអញ្ចឹងត្រូវការផ្សព្វផ្សាយចំណេះដឹងជាទូទៅដើម្បីចែកចំណេះទៅចំណេះដឹងរបស់បងប្អូនជាជីវរដ្ឋជាទូទៅក្នុងសង្គមតែពិសេសនៅពេលប្រែនមិនថានៅក្នុង Facebook របស់ខ្ញុំនោះឲ្យបានយល់ឬក៏បានកាន់អំពីសិទ្ធិរបស់ខ្លួនឯងជាពលរដ្ឋតែជាប្រជាពលរដ្ឋតែប្រទេសប្រកាន់ជាប់ទៅលទ្ធិជាតបតៃរបស់ពលរដ្ឋជាសិទ្ធិរបស់ប្រជាពលរដ្ឋបាទហើយចំណុចទី3ដែលខ្ញុំថាខ្ញុំនឹងធ្វើគឺការដែលសរសេរជាសិទ្ធិតាមទៅតាមបទសកម្មគួរទៅសកម្មការពិសាទៅតាមបទសកម្មទូទីហត្ថលេខីទៅតាមចុះហត្ថលេខានៅក្នុងអតិប្រព្រៀងសកម្មភាពព្រោះថាវាជាផ្នែកមួយក្នុងការជំរុញឲ្យគិតហើយកិច្ចប្រព្រៀងសកម្មភាពពីកុំនេះនឹងប្រើមានគឺថាទូឡើងវិញទៅឲ្យស្ងាត់ព្រោះថាឥឡូវនេះប្រវត្តិសាស្ត្រអតីតកាលកំពុងតែចាប់ដើមពីសម្បវិញបតាបើហើយគឺប្រទេសយើងនៅក្នុងពុកពោតាមទី3វិញចឹងហើយមានតែការផ្សព្វផ្សាយតាមការចែកចាយច្បាប់ការតែគូសពីបតាសាទូតឬក៏ការតែថាថាទៅតាមអនុទីទីហត្ថលេខីទាំងអស់ទេទៅអាចឲ្យជាទីហត្ថលេខីទាំងអស់នឹងវាគ្រប់រងបកស្រាយរួមគឺកិច្ចប្រពៃសពជាទៅការិកតែខ្លួនបានចុះហត្ថលេខាលោកហើយសន្យាថាថានឹងរក្សាសន្តិភាពលោកព្រោះថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមិនមែនសម្រាប់តែកម្ពុជាទេគឺសម្រាប់តកលលោកមួយកម្ពុជាដែលមានការទទួលពីអង្គការសហប្រជាជាតិគឺលោកអគ្គលេខាតែបាទហើយបងខ្ញុំមានបំណងទេបាទអរគុណបងអរគុណតោះសូមអញ្ជើញបងនេះហើយបងដាតូចបងអុយពីរបីបងលៀបមួយពីរបីបងណារ៉ាន់អុយពីរបីបងរតនៈមួយ
3បងសុភ័ណ្ឌ1 2 3បងជាឡុត1សុំបាទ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 ទីដំណោះស្រាយអីអវ័យដែលរឿងអវ័យដែលបងអាចធ្វើបានដូចបងសុំបានបញ្យល់តកតងជាមួយនឹងការផ្សព្វផ្សាយរឿងអីដែលយើងអាចធ្វើបានណាគិតថាយើងអាចធ្វើបានបាទបាទបាទក្នុងគណៈពេលនេះរឿងដែលខ្ញុំអាចធ្វើបានគឺទីមួយគឺខ្ញុំទៅការផ្សាយច្បាប់ប្រវត្តិសាស្ត្រហើយច្បាប់ផ្សេងៗទៀតទៅតាមបណ្ដាញសង្គម Facebook YouTube ឬក៏ Telegram ជាដើមបាទហើយទីពីរគឺចូលបងប្អូនថាជាផ្សេងដាក់ដែរធ្វើការជាមួយគ្នាទោះបីទីស្រាប់ប្រាប់មិនយល់ទៅបច្ចុប្បន្នចូលខ្លះហើយយល់ពីសាស្ត្រស្មាតបញ្ញាតែនឹងតាមវិឆ័យហើយពួកគាត់ចូលថាបើសិនយើងមានសាស្ត្រស្មាតបញ្ញានឹងធ្វើឲ្យជីវិតយើងគឺវាមិនមានវាអព្យាក្រឹតមិនមានការលម្អៀងទៅលើណាម្នាក់បាទហើយទីបីគឺចូលពួកគាត់ឲ្យចូលអំពីបំរែបំរួលនយោបាយក្នុងតំបន់និងអន្តរជាតិហើយលើកយកកិច្ចប្រឹងប្រែងយកមកភ្ជាប់មួយផងដូចជាក្នុងករណីថាយួនបានចោតថាខ្មែរបានអនុញ្ញាតឲ្យជីកព្រែកជីកព្រែកពូណននោះធ្វើឲ្យបំរើផលប្រយោជន៍របស់ជាតិចិនតែខ្មែរយើងប្រាប់ទៅទៅស្វាវ៉ាយយួនវិញទៅថាយើងធ្វើនេះដើម្បីបំរើសេដ្ឋកិច្ចជាតិឲ្យយកកិច្ចប្រឹងប្រែងធ្វើជាគោលទៅដើម្បីតបតទៅនឹងប្រទេសអស់ដែលចោតខ្មែរបាទហើយតែទីតគឺយើងត្រូវរៀនអំពីអ្វីដែលជាច្បាប់ការទីតជាតិយើងបាទហើយមានការយុគយទៅប៉ុណ្ណឹងបាទអំពីខ្ញុំអាចធ្វើបានពេលនេះបាទអរគុណបាទបាទអរគុណបងជាឡុតបងអាចទៅសេកំណត់បងចូលទៅក្នុងក្រុមផងបងប្អូនដែលបានទៅចែកហើយបងទៅសេកំណត់បងចូលទៅក្នុងក្រុមស៊ូមក្រុមធំយើងផងណាសេអ្វីដែលបងនិយាយហ្នឹងជាគោលគោលដើម្បីបោះចូលក្នុងក្រុមហ្នឹងហើយបងជាឡុតហើយបងសុធានី1ចាចាបាទជួយបងដើម្បីដោះស្រាយវិបត្តិបងមានពីរមានតែពីរសិនទេបាទបាទគឺមើលឃើញថាព្រោះតែមានការអនុវត្តដល់ចិច្ចព្រមព្រៀងទៅអាចឲ្យបញ្ជានៅវិបត្តិទាំងអស់ហ្នឹងបានណាអញ្ចឹងចំណុចទី1ហ្នឹងគឺត្រូវតែយល់ច្បាស់អំពីកិច្ចព្រមព្រៀងហ្នឹងតាមរយៈការរៀនចូលរៀននេះអាចមានជាខ្លួនឯងអាចមានក្រុមបញ្ចុះទៅចានោះចំណុចទី1គឺរៀនឲ្យដឹងច្បាស់អំពីប្រវត្តិសាស្ត្រហើយនឹងទឹកក្រុមព្រៀងចាហើយចំណុចទី2អាចធ្វើបានឥឡូវគឺទៅពោះពីធម្មតាប្រទេសដែលជាភិក្ខុហត្ថលេខីដែលជាប់ពាក់ព័ន្ធហ្នឹងហ្នឹងហើយអរគុណដែលថាខ្ញុំរវល់ណាពេជ្រអរគុណចា៎បាទអរគុណបងបាទមនុស្សមួយបាទមនុស្សមួយខ្លួនបាទអរគុណបងស្ថានីបងសុគងខ្ញុំសុគង1 2 3អត់ទេបងដុលចន្ទរង1អឺជម្រាបសួរបាច់បាទបងបាទហ្នឹងហើយបងសូមចូលរួមមកបាទសូមចូលមុននឹងតោះជើញបងកាហ្វេហាយុពេកបាទអត់ទាន់ដល់ជួបបងចុងក្រោយទេតែជើញបងជើញមែនទេដោយសារតែបងរវល់ទៅព្រួយដៃមិញហ្នឹងហើយបាទបាទហ្នឹងហើយ
ប៉ុន្តែយើងត្រូវធ្វើអ្វីដើម្បីឲ្យច្បាប់អនុវត្តក៏ដូចជាដើម្បីដំណោះស្រាយនៅពេលដែលយើងមានបញ្ហាមានបាត់ហ្នឹងណាសំណួរខ្ញុំសូមបញ្ជាក់សំណួរបងស្រុនបន្ថែមបន្តិចបងដើម្បីឲ្យឆ្លើយទៅសំណួរថាតើអ្នកអាចធ្វើអ្វីខ្លះដើម្បីបញ្ជាឬចូលរួមដោះស្រាយវិបត្តិសង្គមជាតិដែលកំពុងកើតឡើងដែលនាំឲ្យថាមានទាំងវិបត្តិសមាជិកឬក៏សោតដំរបស់ជាតិនឹងបងសោតដំរបស់ជាតិយើងមានជំនយោបាយសេដ្ឋកិច្ចវប្បធម៌បងហើយបាទបងមានប៉ុណ្ណឹងចា៎បាទអរគុណហ្នឹងហើយអញ្ចឹងសម្រាប់ខ្ញុំមួយគឺយើងត្រូវរៀនច្បាប់ជាតិនិងច្បាប់អន្តរជាតិឲ្យបានចេះច្បាស់ហើយដើរជាមួយនឹងសិលសមាធិបញ្ញានិងការមិនវិនិច្ឆ័យចេះបែងចែកព្រឹត្តិការណ៍បានន័យថាដឹងតាន់យល់នឹងព្រឹត្តិការណ៍ដែលកំពុងតែកើតឡើងនៅបច្ចុប្បន្នស្រាប់ភ្ជាប់ខ្លួនឯងជាមួយនឹងមន្ត្រីដោយស្គាល់នៅទួលនីតិកតាបកិច្ចរបស់ពួកគាត់មិនទៅជួបលោកហ៊ុនសែនមិនទៅជួបនរណាទេជាបុគ្គលគឺយើងទៅជួបដោយកតាបកិច្ចអន័យថាតែជួបជាមួយនឹងទូនីតិរបស់គាត់ហ្នឹងណាហ្នឹងហើយទី1ហើយទី1ណាទី2ទៀតគឺយើងទៅជួបម្ចាស់ហត្ថលេខីមិនថាជាភាគីបរទេសឬក៏ភាគីខ្មែរទេគឺយើងព្យាយាមជួបពួកគាត់តាមដែលអ្វីដែលអាចធ្វើទៅបានដោយមានសិលធម៌ហើយដដែលគឺដោយស្គាល់អំពីទូនីតិគាត់ដដែលចា៎ទី3ជាយាមមានតំណែងល្អជាមួយនឹងប្រជាពលរដ្ឋដូចគ្នាដោយមានសិលធម៌ហើយដោយយកច្បាប់ជាគោលនិងដឹងសុខទុក្ខរបស់ពួកគាត់តាមរយៈសេដ្ឋកិច្ចតាមរយៈផ្សារភ្ជាប់ជាមួយនឹងវប្បធម៌និងនយោបាយហើយព្យាយាមពន្យល់អំពីការដែលយើងចេះឲ្យគាត់បានយល់បានដឹងហើយនឹងអំពីជាពិសេសគឺសេដ្ឋកិច្ចនៅក្នុងប្រទេសយើងបច្ចុប្បន្នតែម្ដងអាចតើយើងគួរជួយគាត់បែបណាធ្វើយ៉ាងណាឲ្យសេដ្ឋកិច្ចគាត់រឹងមាំធ្វើយ៉ាងណាឲ្យគាត់បញ្ជាក់ទៅនឹងបញ្ហាដែលគាត់កំពុងតែមិនខ្វល់ខ្វាយអំពីនយោបាយខ្មែរអញ្ចឹងណានៅពលរដ្ឋខ្មែរដ៏ច្រើនមិនថាខ្ញុំមិនថាគេទេនៅពេលដែលយើងជួបវិបត្តិសេដ្ឋកិច្ចគឺច្បាស់ណាស់គឺអត់សូវមានឱកាសឬក៏អត់សូវមានការយកចិត្តទុកដាក់ជាមួយនឹងនយោបាយទេព្រោះអីតែបញ្ហាសេដ្ឋកិច្ចចូលមកធ្ងន់ធ្ងរហើយគឺគាត់ត្រូវតែដកខ្លួនយើងឆ្ងាយពីនយោបាយនោះបីជាគាត់ជាអ្នកដែលស្គាល់ដឹងអំពីនយោបាយក៏ដោយទីច្រើនគឺត្រូវតែដកអីអញ្ចឹងមួយទៀតកត្តាដែលធំបំផុតនោះគឺពលរដ្ឋអត់ស្គាល់នយោបាយនៅពេលដែលពលរដ្ឋអត់ស្គាល់នយោបាយគឺគាត់ពិបាកក្នុងការចូលរួមធ្វើនយោបាយណាគាត់អាចនឹងចាញ់បោកគេទៀតហើយដូចបងប្អូនគាត់លើកឡើងពីវគ្គមុនអញ្ចឹងណាអញ្ចឹងយើងព្យាយាមធ្វើយ៉ាងម៉េចឲ្យគាត់ស្គាល់អំពីនយោបាយរបស់គាត់គាត់ត្រូវចូលរួមនយោបាយរបស់គាត់ដោយគេហៅថាសិលដោយសិលធម៌ការមិនវិនិច្ឆ័យការមិនមានការលៀបពណ៌ជាប្រមាថឬក៏មិនប្រកាន់និន្នាការនយោបាយថាបកនេះបានជាបកអញបកនោះបានជាបកគេឬក៏បុគ្គលនេះជាបុគ្គលដែលអញត្រូវតែគ្រប់គ្រងទៅពីបើបាត់បានហៅថាតើតើមានបុគ្គលហ្នឹងបានជាតិរីកចម្រើនអីគឺឲ្យគាត់យល់ដឹងអំពីបញ្ហាទាំងអស់ហ្នឹងចាដល់យកច្បាប់ជាគោលឲ្យស្គាល់អំពីទូនីតិកតាបកិច្ចរបស់គាត់ឲ្យស្គាល់អំពីសិទ្ធិរបស់គាត់ថាគាត់មានសិទ្ធិធ្វើត្រមណាទីហោថាក្នុងព្រឹត្តិការណ៍បាតកម្មឬក៏ធ្វើការបះបោរអីមួយគឺគាត់ដឹងថាសិទ្ធិរបស់គាត់គឺមានត្រឹមតែទាមទារជំរុញនិងឲ្យច្បាប់អនុវត្តគឺគាត់អត់មានសិទ្ធិទៅជេរប្រមាថលៀបពណ៌ឬក៏ធ្វើការបាតកម្មវាយបាក់បែកគប់ដុតអីហ្នឹងវាជារឿងអំពើមួយដែលខុសច្បាប់អញ្ចឹងឲ្យគាត់យល់អំពីច្បាប់ដែរគាត់ត្រូវទទួលបានសិទ្ធិដែលគាត់ប្រើអំណាចរបស់គាត់តាមរយៈច្បាប់ហ្នឹងឯង
ហ្នឹងហើយហើយខ្ញុំសូមបន្ថែមតិចទៀតអស់ពេលដែរអូនតើតើនៅទីចិត្តបងហើយជួយថែមចាប់បានអញ្ចឹងអ្វីដែលសំខាន់ហ្នឹងគឺចាប់ដើមពីខ្លួនយើងទៅហ្នឹងគឺយើងមានភាពក្លាហានក្នុងការមានតំណែងតំណងបានន័យថាឲ្យតែនៅក្នុងស្រុកខ្មែរឬក៏នៅតំបន់ណាក៏ដោយឲ្យតែយើងគិតថាអ្នកទាំងអស់នោះគាត់ចេះភាសាខ្មែរស្ដាប់ខ្មែរបានគឺបងប្អូនអាចមានតំណែងតំណងអាចធ្វើយ៉ាងណាក៏ដោយយើងនិយាយភាសាខ្មែរកុំខ្លាចនឹងនិយាយជាមួយមនុស្សដែលគាត់ចេះភាសាខ្មែរដែរណាអញ្ចឹងទើបជាចំណុចដែលយើងទៅដល់គោលដៅរបស់យើងអត់ទាន់ស្គាល់គេអត់ទាន់និយាយជាមួយគ្នាទេយើងអត់អាចមាននិស្ស័យដឹងថាបុគ្គលម្នាក់ហ្នឹងគាត់ស្នេហាជាតិអត់បុគ្គលម្នាក់ហ្នឹងគាត់អាចនិយាយជាមួយយើងអត់នៅពេលដែលយើងចាប់ផ្ដើមនិយាយយើងនឹងដឹងថាតើបុគ្គលហ្នឹងគាត់និយាយជាមួយយើងអត់តែបើយើងអត់ព្រមនិយាយទេគិតតែវិនិច្ឆ័យថាមិនបាច់និយាយជាមួយគាត់ទេគាត់បែបមិនឆ្លាញ់ជាតិទេណែអានេះហើយគេហៅថាវិនិច្ឆ័យដោយមិនមានការសួរឬក៏រមិនមានការជជែកហ្នឹងហើយអញ្ចឹងខ្ញុំចៃរំលែកប៉ុណ្ណឹងចាអរគុណបាទអរគុណបងអឺតើបងសាវឌីចង់ចូលរួមអត់បងរសាបងលើកដៃមុនគេអរគុណច្រើនមិនថាគ្នាតែពេលអញ្ចឹងគុណសែបាទបាទបាទចេញទឹកចាអឺយកខ្សែចាកាវីអូនេះទុំមុនមកដល់ប្រហែលមកទឹកទឹកមកអូខេចាំទៅចាំពុទ្ធទេអូខេគេនឹងបើខ្ញុំលើកដៃដែរតែលើកដៃក្រោយក្រោយទីទៅទុំបាទហ្នឹងហើយពាក្យពន់ជាមួយនឹងការចូលរួមជាដំណោះស្រាយសម្រាប់ខ្ញុំអឺបើយើងស្ដាប់ប្រវត្តិសាស្ត្រក្នុងក្រៅតាមសកលសិក្សារបស់ខ្លួនឯងវាបញ្ហាវាអាចនិយាយថាវានៅតែដដែលជាដដែលទី1គឺជាប្រវត្តិអស់ទួលខ្លួនឯងទី2មានដឹកនាំនៅតែបន្តវិធីការដឹកនាំតាមវិធីដដែលទី3មហិច្ឆតារបស់អ្នកជំនាញក៏នៅបងនិមលយើងអញ្ជើញពីសកម្មភាពដែលយើងធ្វើបងហើយយើងហ្នឹងបងមិនជាជាប់ផងពេជ្រមិនជាជាប់អញ្ចឹងទៅសកម្មភាពថាយើងត្រូវធ្វើដោយសារខ្ញុំទីជាប់អញ្ចឹងវាពាក់ព័ន្ធជាមួយនឹងប្រជាបរតត្រូវតែអាចនិយាយថាត្រូវតែប៉ះដោលលើខ្លួនឯងនោះព្រោះយើងដឹងថាបើយើងមើលពីប្រវត្តិតើប្រជាបរតបញ្ហាទាំងអស់នោះគឺដោយថាប្រជាបរតគាត់អត់ដឹងពីស្គាល់ខ្លួនឯងអញ្ចឹងហើយបានជារបៀបនៃការដឹកនាំរបស់មានដឹកនាំប្រជាបរតឬក៏របៀបនៃការដឹកនាំនោះគេធ្វើឲ្យកើតនៅអាប្រវត្តិសាស្ត្រឬក៏រឿងរ៉ាវរបស់នោះដោយថាប្រជាបរតគឺមិនស្គាល់ខ្លួនឯងហ្នឹងឯងអញ្ចឹងទៅយើងត្រូវធ្វើយ៉ាងម៉េចជាប៉ុនឥឡូវហ្នឹងគឺប្រជាបរតរបស់ពួកយើងការចាប់ផ្ដើមលោកបងប្អូននេះបានលើកឡើងគឺការចាប់ផ្ដើមពីខ្លួនឯងហ្នឹងហើយតាមការបបាយឲ្យប្រជាបរតខ្លួនឯងតាមរយៈការចែកលេខព្រោះឥឡូវយើងមានច្បាប់យើងមានអីហើយយើងយកច្បាប់ទៅក្នុងការបបាយឬក៏ទៅកាត់ទៅរបស់យើងតាមបែបហ្នឹងទៅទី២ពាក់ព័ន្ធជាមួយនឹងចូលបាយរឿងយើងកែប្រែឬក៏យើងជំរុញឲ្យដាក់ទឹកនោមប្រុសតាមរយៈបងករណីដែលគាត់បានលើកឡើងអាចដាក់ទឹកនោមជាមួយនឹងអ្នកដឹកនាំឬក៏មានទឹកនោមយើងគឺត្រូវយើងជាម្ចាស់ប្រទេសហ្នឹងគឺយើងពេលដែលយើងគល់ខ្លួនឯងយើងអាចជំរុញគាត់បានហើយតាមរយៈការនៅឲ្យចិត្តសឹកស្រើបំផុតហើយយើងទាញគាត់ឬក៏យើងចង់បង្ហាញពីសិទ្ធិណៃរបស់យើងចង់ឲ្យប្រទេសយើងដាក់ទឹកនោមទៅតាមណាប្រុសពីដើមឡើយយើងគិតថាយើងផ្ដល់តែអត្តភាពទៅឲ្យមានទឹកនោមគឺគាត់ជាអ្នកនៃកាច់ចកោទេណាតែឥឡូវយើងធ្វើពីអំណាចខ្លួនឯងយើងធ្វើពីខ្លួនឯងហើយយើងនឹងថាឥឡូវយើងគឺជាអ្នកដែលគាត់បានន័យថាយើងគឺជាឆ្នាំដែលតែគាត់មានទឹកនោមហើយគាត់ត្រូវការតាមយើងវិញអាហ្នឹងគឺជាអ្វីដែលយើងត្រូវធ្វើហើយទី3គឺព័ន្ធជាមួយនឹងរបៀបនៃការទឹកនោមរបស់មានទឹកនោមយើងដឹងហើយថាការគាត់អត់មានផ្លាស់អីទេនិមលតែទី1បងកាត់តិចនិមលបាទសូមជួយបងអណៃនិយាយថាពីអណៃខ្លួនឯងណាកុំទាន់ដល់យើងថាអណៃខ្លួនឯងថាអណៃអាចធ្វើអីបានណាដើម្បីឥឡូវបន្តពីស្ដាប់ពីបាត់ជាតិបែបហ្នឹងហើយតើតាអណៃអាចធ្វើអីបានចេញខ្លួនឯងទៅកម្មភាពណាមួយណាអូន
អរគុណហើយបងខ្ញុំកាប់ទៅសម្រាប់តាមខ្លួនឯងរាល់ថ្ងៃគឺខ្ញុំគឺមានការផ្សាយមួយអាទិត្យយ៉ាងហោចណាស់អាទិត្យ3ក៏ពូដល់យើងទៅអានឹងជាព័ត៌មានកម្មវិធីខ្លួនឯងហើយកម្មលក្ខណៈជាក្រុមខ្ញុំនឹងមានឱកាសខ្ញុំអាចចូលទៅពេលក្រោយមកអញ្ចឹងអរគុណចា៎បាទនឹងអរគុណបងនិមលខ្ញុំមិនព្យាយាមបញ្ជាក់បងដែរថាសកម្មភាពនេះគឺយើងសកម្មភាពធ្វើចេញពីខ្លួនយើងយើងម្នាក់ម្នាក់ថាអាចធ្វើអីបានក្នុងពេលបច្ចុប្បន្នដើម្បីចែកចម្លែកហើយដើម្បីភ្ជាប់គ្នាពីយើងខ្លួនយើងភ្ជាប់ទៅជាមួយនឹងមិត្តភ័ក្តិភ្ជាប់ជាមួយចាប់ពីយើងម្នាក់ពីរនាក់បីនាក់រហូតដល់មកជាក្រុមដើម្បីឲ្យយើងសកម្មភាពរបស់ហ្នឹងដើម្បីអាចដោះស្រាយនៅអាវិបត្តិរបស់ហ្នឹងហ្នឹងហើយបងអរគុណតោះបងសាវឌីអាចបញ្ជាក់បន្ថែមបងសើបចាំបងសាវឌីហើយចាំបាទអរគុណបងចំពោះខ្ញុំក្នុងនាមខ្ញុំជាប្រុសម្នាក់ហើយអ្វីដែលដោះស្រាយបច្ចុប្បន្នភាពដែលខ្ញុំអាចធ្វើបានទីមួយខ្ញុំសិក្សាពីប្រវត្តិសាស្ត្រខ្មែរនៅចន្លោះឆ្នាំ1955ដល់1991ខ្ញុំសិក្សាលម្អិតតើយើងបច្ចុប្បន្នភាពយើងធ្លាក់ប្រវត្តិសាស្ត្របែបណាហើយយើងនឹងពង្រឹងខ្លួនឯងបែបណាដើម្បីកុំឲ្យធ្លាក់អតីតកាលឬក៏ដើរទៅតាមព្រឹត្តិការណ៍ហ្នឹងហើយចេះចែកទៅដល់ផ្នែកបងប្អូនទីផ្សេងដែលគាត់មានជឿជាក់ឬក៏ជឿទៅតាមរឿងនៃការតើបច្ចុប្បន្នភាពអញ្ចឹងនឹងមួយហើយទី2គឺជាពរដ្ឋសកម្មនឹងច្បាប់ហើយចេះខ្ញុំផ្ញើសារទៅតាមទូនីយាដែរហើយក៏មួយទៀតហ្នឹងគឺតំណងពរដ្ឋសកម្មយើងដូចលោកគ្រូផ្សេងផ្សេងដែលគាត់ទៅឋានទូហ្នឹងខ្ញុំក៏ឆាតទៅលេងគាត់ដែរអំពីសុខទុក្ខតើទៅឋានទូហ្នឹងមានជួបវិបត្តិអីខ្លះអីចឹងក៏យើងតំណងទៅបងប្អូនជាប្រវត្តិសកម្មនឹងដែរដើម្បីជាកម្លាំងទឹកចិត្តមួយដល់ពួកគាត់អាហ្នឹងមួយទៀតហើយមួយទៀតហ្នឹងគឺការដែលខ្ញុំអាចទឹកចិត្តបានគឺដូចជាការធ្វើជាវត្តចម្រៀងដែលពួកយើងបង្កើតក្រុមសិល្បៈយសធូរហ្នឹងក៏ខ្ញុំបានចំណាយខាងរៀបចំជាវីដេអូចម្រៀងផ្សេងៗពីបងប្អូនយើងជ្រើសមកយើងក៏រៀបចំជាវីដេអូជាក្រៅខេឬក៏ជំរៀងផ្សេងផ្សេងហើយក៏មានបងប្អូននៅក្រៅប្រទេសអីក៏គាត់ឆាតមកសួររកនៅទំព័រដែលយើងចង់ស្ដាប់បទចម្រៀងនឹងដែរក៏ជាកម្លាំងទឹកចិត្តមួយដែលយើងបានបញ្ជ្រាបឲ្យប្រជាពលរដ្ឋទូទាំងសកលនឹងបានស្វែងយល់ពីច្បាប់ហើយគាត់ស្ដាប់នៅចម្រៀងដែលពួកយើងកាត់ចេញពីចំណែកដែលបងប្អូនយើងដូចថាគាត់មិនមានភាពក្លាហានក្នុងការចែកចម្លែកជាសកម្មភាពខាងច្បាប់ក៏ទៅស្ថានទូតប៉ុន្តែគាត់ជាសកម្មភាពមួយគឺសម្លេងជាចម្រៀងដែលផ្ដោតទៅលើច្បាប់ដែរហ្នឹងគឺជាការផ្សព្វផ្សាយរបស់ពួកយើងដល់ពួកគាត់ដែរអញ្ចឹងបងប្អូនយើងនៅខាងប្រទេសក៏គាត់មានការចង់បានចង់ស្ដាប់នៅចម្រៀងដែលពួកយើងបានបង្កើតឡើងដែរហ្នឹងជាសកម្មភាពដែលពួកខ្ញុំបានចូលរួមចំណែកក្នុងការជួយកាងារហ្នឹងអរគុណច្រើនបងបាទអរគុណបងសើបពេកបាទបងគង់សើបបងជួយចូលរួមចាអរគុណលើអត់លើអត់បាទលើបងលើចាជាដំណោះស្រាយចំណែកខ្ញុំធ្វើបានខ្ញុំមាន3ទី1គឺការរៀនច្បាប់ចែករំលែកច្បាប់ដោយការជជែកផ្ទាល់ក្តីដោយតាមអនឡាញក្តីនិងការផ្សាយតាម Facebook ក្តីហ្នឹងគឺជាអ្វីដែលខ្ញុំអាចធ្វើបានមួយទៀតទី2ហ្នឹងគឺការធ្វើភូមិឃុំពាណិជ្ជកម្មតាមរយៈវិនិយោគដីក៏ដោយមានដីវិនិយោគដីមានថវិកាវិនិយោគជាថវិកាហើយបើទៅអនាគត
ខ្ញុំទៅនៅខ្មែរអាចជាវិនិយោគជាកម្លាំងនឹងក៏ជាចំណែកដំណោះស្រាយដែរព្រោះការសេដ្ឋកិច្ចនេះបើសិនជាយើងចាប់ផ្ដើមធ្វើយើងត្រូវចាប់ផ្ដើមពីឥឡូវព្រោះឥឡូវយើងមានស្អីយើងវិនិយោគនឹងជាបន្តបន្តនៅពេលអនាគតពី5ឆ្នាំ10ឆ្នាំទៅ15ឆ្នាំចា៎ហើយទី3ហ្នឹងគឺខ្ញុំចង់គឺខ្ញុំអាចធ្វើបានមិនមែនត្រឹមតែចង់ទេប៉ុន្តែកំពុងតែបរិញ្ញសមត្ថភាពគឺការដើរតាមស្ថានទូតនៅប្រទេសថៃថ្នាក់តំបន់និងអន្តរជាតិដូចជាការដែលខ្ញុំចង់ធ្វើជាពលរដ្ឋកិច្ចព្រមព្រៀងដើរតាមស្ថានទូតប្រទេសនានានៅប្រទេសនានាដែលជាម្ចាស់ហត្ថលេខាដែលគេដាក់ទូតនៅប្រទេសថៃនេះគឺខ្ញុំចង់ដើរធ្វើទំនាក់ទំនងការទូតជាមួយពួកគាត់នៅប្រទេសថៃនេះដោយខ្ញុំពង្រឹងខ្លួនឯងដើម្បីមានស្វ័យវត្តក្នុងការជួយជាមួយពួកគាត់នៅថ្ងៃអនាគតដែលខ្ញុំអាចនឹងចាប់ផ្ដើមធ្វើហើយនឹងមួយទៀតហ្នឹងគឺការដែលយើងធ្វើជាពលរដ្ឋកិច្ចព្រមព្រៀងហើយជាពលរដ្ឋដែលចេះធ្វើនយោបាយហើយយើងទំនាក់ទំនងជាមួយពលរដ្ឋថៃដែលគេសកម្មក្នុងរឿងនយោបាយអញ្ចឹងខ្ញុំអាចធ្វើបានរឿងហ្នឹងព្រោះបច្ចុប្បន្នក៏ខ្ញុំមានការបជ្រៀតក្នុងការនិយាយច្បាប់កិច្ចព្រមព្រៀងទៅពលរដ្ឋម្នាក់ទៅម្នាក់ប្រន្តែថាការដែលយើងបជ្រៀតយើងនឹងមើលឃើញថាសមត្ថភាពយើងបានប៉ុណ្ណាយើងធ្វើប្រប៉ុណ្ណឹងហើយការដើរតាមឋានទូតនៅប្រទេសថៃនេះក៏ដូចគ្នាយើងត្រូវការធនធានក្នុងការអ្នកដែលមានស្វ័យមាត់អ្នកដែលមានគេហៅថាសមត្ថភាពបញ្ញាការមិនវិនិច្ឆ័យហ្នឹងខ្លាំងដែរព្រោះដែលយើងធ្វើនៅប្រទេសគេអ្វីត្បិតតែយើងជាអ្វីត្បិតតែប្រទេសគេបើកចំហឲ្យយើងនៅដែលស្របច្បាប់ក៏ពិតមែនតែមានសម្ពាធខ្លះតែបើសិនជាយើងអត់ចេះច្បាប់ប្រទេសគេទេគឺគេនឹងដាក់សម្ពាធយើងថាយើងជាពលករអាចធ្វើនយោបាយនៅប្រទេសគេប៉ុន្តែបើតាមដែលខ្ញុំសិក្សាមកគឺយើងអាចធ្វើបានដោយការតស៊ូមតិការធ្វើតាមរយៈច្បាប់នឹងគឺมันអាចប្រមូលផ្ដុំគ្នាជាច្រើនប៉ុន្តែយើងអាចសុំអនុញ្ញាតគេដោយការក្រាស់តែទៅមានទំនាក់ទំនងជាមួយប្រទេសគេជាដើមអញ្ចឹងខ្ញុំមើលឃើញថាការដែលធ្វើបែបនេះវាមានសុវត្ថិភាពហើយមួយទៀតហ្នឹងគឺយើងជួបអង្គការសហប្រជាជាតិថ្នាក់តំបន់ជាពិសេសបច្ចុប្បន្នយើងមានទំនាក់ទំនងជាមួយជនជាតិខ្លួនអញ្ចឹងខ្ញុំគិតថាអង្គការសហប្រជាជាតិដែលគាត់ទទួលបន្ទុករឿងជនជាតិខ្លួនក៏យើងអាចទំនាក់ទំនងបានរឿងផ្សេងផ្សេងក៏យើងអាចធ្វើទៅបានជាមួយគ្នានៅក្នុងការដែលយើងលើកយកកិច្ចព្រមព្រៀងទៅជជែកព្រោះក្នុងកិច្ចព្រមព្រៀងគឺគេឲ្យបញ្ចប់ក្នុងការដែលមិនឲ្យមានជនភៀសខ្លួននៅលើទឹកដីថៃតែបើយើងមកមើលបច្ចុប្បន្នគឺជនភៀសខ្លួននៅតែមានហើយនៅតែមានការរត់គេចមកនៅប្រទេសទី2ដោយច្បាប់គេមួយចំនួនគេបានបញ្ជាក់ប្រាប់ទៅជនភៀសខ្លួនថាគេមិនអនុញ្ញាតឲ្យជនភៀសខ្លួននៅប៉ុន្តែគេវានៅតែមានការដែលការបញ្ចប់ឲ្យមិនឲ្យមានជនភៀសខ្លួនហ្នឹងគឺនៅតែមានដោយសារតែតាមរយៈការអនុវត្តកិច្ចព្រមព្រៀងហ្នឹងมันបានពេញលេខចា៎នេះចំណែកតែខ្ញុំគិតថាខ្ញុំធ្វើបានចា៎អរគុណបាទបងអរគុណចា៎សូមជួយបងរតនាបង
មួយបាទហ្នឹងហើយអឺបាទជាដំបូងសូមលោកមោកាយវិចារចិត្តក្រាបថ្វាយបង្គំព្រះរតនត្រ័យគុណកែវទាំង3ប្រពុទ្ធប្រធាននិងប្រសង្ឃឲ្យសូមជម្រាបសួរបងប្អូននៅក្នុងថ្នាក់រៀនផងបាទពេញហើយម៉ាដងហើយបានចូលរួមឡើងទៅលោកហ្នឹងហើយអឺបាទតាកតងទៅនឹងថាតើអឺខ្ញុំអាចធ្វើអ្វីបានបាទបន្ទាប់ពីការសិក្សាប្រវត្តិសាស្ត្ររយៈពេលកន្លងមកក៏ដូចជាការមើលឃើញទៅនឹងស្ថានភាពនយោបាយប្រទេសរបស់ខ្លួនបច្ចុប្បន្នវារអិលជើងធ្លាក់ជ្រោះបាទតែគួរឲ្យកត់សម្គាល់គួរឲ្យតក់ស្លុតសម្រាប់ខ្ញុំអ្វីដែលត្រូវធ្វើនោះបាទគឺទី1គឺសិក្សាត្រូវតែសិក្សាបន្ថែមទៅលើច្បាប់ជាតិនិងច្បាប់អន្តរជាតិហើយនឹងចែករំលែកទៅដល់បងប្អូនជនជាតិខ្មែរទូទាំងសកលលោកបាទដែលតាមការអាយរបស់ខ្ញុំផ្ទាល់ខ្លួនហ្នឹងបាទដល់ណាខ្ញុំចែករំលែកដល់ហ្នឹងបាទហើយមួយចំនួនទៀតគឺតាក់ទងទៅនឹងចែករំលែកច្បាប់ជាពិសេសច្បាប់កិច្ចព្រមព្រៀងបាទដែលធានាការពារថែរក្សានៅប្រទេសជាតិរបស់យើងដែលមិនឲ្យធ្លាក់ចូលទៅក្នុងរបបមុន91បាទបងប្អូនបាទយើងត្រូវតែខំប្រឹងបាទមែនយើងគឺខ្ញុំបាទហ្នឹងហើយតាមចែករំលែកតាមចំណេះជំនាញសមត្ថភាពផ្ទាល់ខ្លួនហើយរាល់ថ្ងៃសប្តាហ៍នេះក៏កំពុងតែពង្រឹងហើយនឹងពង្រឹងសមត្ថភាពរបស់ខ្លួនដែរបាទដើម្បីផ្សព្វផ្សាយព្រោះថាវានេះគឺជាសំខាន់មែនតើបាទហើយអ្វីដែលសំខាន់ទៅទៀតនោះបាទគឺតែយើងកាន់តែខិតចូលនោះលើសង្គ្រាមមែនតើហើយបាទបងប្អូនអរគុណច្រើនសូមចែកមួយខ្លីប៉ុណ្ណឹងពេកបាទអរគុណបាទបងរតនអរគុណបងតសេបងតសេចូលក្នុងក្រុមផងតោះបងបងប៉ៃប៉ៃ1 2បាទជំរាបសួរបាទបាទអញ្ជើញបងតោះតន់សំណួរបងណោះសំណួរអឺបច្ចៈកាន់ចាំមើលបើខកអីចាំបងជួយបាទបាទយើងមានដំណោះស្រាយអីនៅក្នុងបងមកបងអាចបច្ចៈសំណួរវិញអឺសំណួរសួរថាតើអ្នកអ្នកហ្នឹងគឺបច្ចង់បច្ចៈអំពីបងផ្ទាល់ណាអត់អត់និយាយពីអ្នកដតីទេអាចជាពីបងផ្ទាល់ថាអាចធ្វើអ្វីខ្លះដើម្បីបញ្ជាឬចូលរួមដោះស្រាយវិបត្តិសង្គមជាតិដែលកំពុងតែកើតឡើងមកហើយដែលមានស្ថានភាពនយោបាយវប្បធម៌សេដ្ឋកិច្ចចាបងបាទបាទអញ្ចឹងសម្រាប់ដំណោះស្រាយគឺខ្លួនយើងខ្លួនឯងផ្ទាល់យើងបានចូលរួមធ្វើអ្វីឬក៏ត្រូវធ្វើអ្វីបន្តទៀតដើម្បីដោះស្រាយនឹងបញ្ជាបញ្ហាដែរឬថាតែក្នុងនេះខ្ញុំបានសរសេរដែរមាន3ចំណុចចំណុចទី1គឺពង្រឹងខ្លួនឯងក្នុងការរៀនច្បាប់ហើយពង្រឹងកន្លែងនេះយើងអាចថាពង្រឹងទាំងដឹងពង្រឹងទាំងការប្រតិបត្តិសិលសមាធិក្នុងការមិនវិនិច្ឆ័យនិងពង្រឹងខាងផ្នែកសេដ្ឋកិច្ចព្រោះសាររបស់ខ្លួនឯងដែរដូចជាយើងអត់មានទាំងអស់ហ្នឹងយើងក៏ពិបាកដល់ការទៅរួមទៅបាយទៅរួមជួយជាតិចំណុចទី2គឺចងក្រងជាក្រុមរៀនចងក្រងជាក្រុមរៀនគឺយើងមានក្រុមតាមខេត្តនីតិនីមួយនីមួយឬក៏មានគាត់បងប្អូនអីយើងអាចបង្កើតជាក្រុមដើម្បីចែកគ្នាអំពីច្បាប់
ឬក៏ដំណោះស្រាយឬក៏រៀនពាក់ព័ន្ធទៅនឹងច្បាប់ជាតិអន្តរជាតិនានាហើយនឹងចែករំលែកចំណេះដឹងនៃតាមឡងពេលដែលយើងចង់ក្រងគ្នារៀននឹងគឺយើងបានចែកគ្នានៅក្នុងនឹងហើយមានអត់ប៉ុន្តែបន្ថែមពីនឹងទៀតគឺយើងចែកតាមរយៈការផ្សាយនៅក្នុងយើងក៏នៅក្នុងផេករបស់យើងដែលយើងមានអីតាមចឹងតាម TikTok តាមអីដែលយើងអាចធ្វើទៅបាននឹងក៏ជាការចែករំលែកមួយទៅដល់ជំនួយភាសាទៅតាមប្រព័ន្ធ Digital នឹងទី3គឺទំនាក់ទំនងល្អជាមួយនឹងមន្ត្រីចាទំនាក់ទំនងល្អជាមួយនឹងមន្ត្រីនេះដោយដែលយើងធ្វើរាល់ដងមានន័យថាមានបញ្ហាអីនៅកន្លែងណាមួយយើងតែងតែតាក់ទូព័ត៌មានមន្ត្រីហើយតែងតែទូនាំទៅដល់មន្ត្រីរបស់យើងដែរតាមផ្នែកមូលដ្ឋានដើម្បីចង់ជាមិត្តភាពល្អជាមួយនឹងមន្ត្រីហើយនឹងទៀតគឺស្ថានទូតហត្ថលេខីតែបានផ្ញើសារទៅតែទៅចូលមើលនៅក្នុងខេត្តរបស់ស្ថានទូតថាពួកគេបានធ្វើការអ្វីខ្លះហើយពាក់ព័ន្ធទៅនឹងការអ្នកតំណងស្ថានទូតជាមួយនឹងកម្ពុជាហើយបានផ្ញើសារផ្សាយអំណរគុណទៅជំរុញឲ្យមានការអនុវត្តពេញព្រមព្រៀងនឹងជាសម្ដីពោដល់ហត្ថលេខីឲ្យមានការជំរុញឲ្យកិច្ចព្រមព្រៀងអនុវត្តចា៎មួយទៀតគឺពាក់ព័ន្ធទៅនឹងការដែលយើងមានទំនាក់ទំនងជាមួយនឹងសាព័ត៌មានព្រោះសាព័ត៌មានគឺជាប្រភពនៃព័ត៌មានដែលយើងបានដឹងហើយព័ត៌មានដែលយើងបានស្គាល់ព្រោះយើងអាចតែតែគឺជាអំណាចមួយរបស់ពលរដ្ឋដែលយើងគៀមជាពលរដ្ឋមានសេរីភាពនៅក្នុងការទទួលបានព័ត៌មានអរគុណបងខ្ញុំមានតែចំណុចបាទបាទបាទអរគុណបងអរគុណតែអញ្ចឹងបងបៃបៃហើយបងផាន់សុខចូលរួមតិចលោកអ៊ំចង់ចូលរួមមុនណាសាក្រោយអង្គរដៃខ្ញុំខ្ញុំនឹងហៅនឹងបងផាន់សុភាសូមជប់ជាមួយអោយលោកតើអញ្ជើញបងបាទបាទក្នុងភារកិច្ចនេះចំពោះស្គាល់គុណរបស់ខ្ញុំមានចំណុច2ដែលខ្ញុំត្រូវដែលនេះបំពេញអញ្ចឹងចាប់ថ្ងៃខ្ញុំខំប្រឹងរៀនច្បាប់នឹងខ្ញុំមើលទៅឃើញតែច្បាប់នឹងមានប្រយោជន៍មានប្រយោជន៍នឹងគឺមានប្រយោជន៍ត្រង់ណាប្រយោជន៍ត្រង់ថារស់សេចក្តីសុខជំនឿអញ្ចឹងបបថ្ងៃនេះតតាប្រតិបត្តិខ្ញុំបានចេញផ្សាយផ្ទាល់បញ្ជូនប្រាប់អំពីហេតុយ៉ាមួយទុកមួយសពណាអញ្ចឹងលក្ខណៈដែលដើរទៅផ្លូវតើត្រូវដើររបៀបយ៉ាងម៉េចលក្ខណៈដែលដើរទៅរបៀបសុខតើដើររបៀបយ៉ាងម៉េចនេះតែសុខថ្ងៃខ្ញុំខំប្រឹងធ្វើអាចមិនដើម្បីឲ្យគេជុលឲ្យគេជុលហើយគេជឿជាក់ក្នុងរឿងហ្នឹងហើយគេធ្វើហើយបាទគេធ្វើហើយចឹងច្បាប់របស់យើងនេះណាច្បាប់របស់យើងនេះសារៈសំខាន់ណាចំណុចដែលសុខ
ត្រង់ដែលចំនួនយកកិច្ចព្រមព្រៀងដែលដំណោះស្រាយរឿងចំនួនទៅដល់ដោះស្រាយអត់ដំណោះត្រង់ចំណុចដែលអធិបតេយ្យភាពយកច្បាប់ត្រង់កិច្ចព្រមព្រៀងពីអធិបតេយ្យអធិបតេយ្យភាពជាដោះស្រាយឃើញទេអញ្ចឹងច្បាប់មួយនេះបាទច្បាប់មួយនេះមានសារៈសំខាន់ណាស់សម្រាប់សារៈសំខាន់ណាស់គឺច្បាប់នេះគឺអាចដោះស្រាយអ្វីៗទាំងអស់ឲ្យប្រទេសជាតិយើងបានសុខអឺពូព្យាយាមខ្ញុំកាត់តែពូព្យាយាមនិយាយថាពូធ្វើអីហើយយើងអត់ចង់ដឹងយើងអត់ចង់ដឹងថាតើច្បាប់នឹងល្អប៉ុណ្ណាសំខាន់យ៉ាងគេថាតើពូធ្វើអីអញ្ចឹងណាជួយឆ្លើយឲ្យចំមកបើមិនអញ្ចឹងទេពេជ្រអាចប្រោមនុស្សបានណាបាទបាទខ្ញុំនិយាយថាខ្ញុំកំពុងតែផ្សាយដើម្បីឲ្យច្បាប់នឹងគេយល់អំពីការដែលច្បាប់នឹងធ្វើទៅវាមានសក់ហើយបើសិនជាបានសក់ហើយបើសិនជាធ្វើខុសអំពីច្បាប់នឹងគឺវាប្រឆាំងអំពីសេចក្តីសក់ហើយវាមកទុកវិញអញ្ចឹងបាទរឿងហ្នឹងវាចឹងបាទអញ្ចឹងច្បាប់មួយនេះវាសារៈសំខាន់គឺត្រង់ហ្នឹងត្រង់ថាយើងអាចដោះស្រាយគ្រប់បញ្ហាទាំងអស់ដែលកើតនៅក្នុងប្រទេសបានបាទប៉ុន្តែកត្តាសំខាន់តើនៅត្រង់ណាកត្តាសំខាន់នៅត្រង់តែគេជុលអំពីច្បាប់នឹងហើយគេព្រមដោះស្រាយអាហ្នឹងបានហើយបាទរួចបើសិនជាគេបើសិនគេមិនជុលហើយគេមិនព្រមដោះស្រាយទេអាហ្នឹងវាលក្ខណៈមួយទៅអាសុខក៏ចឹងមានផ្លូវពីរមួយស្ដុកមួយសក់បាទសកម្មភាពលោកពូសកម្មភាពដែលលោកពូធ្វើហ្នឹងក្រៅពីផ្សាយហើយមានសកម្មភាពអីផ្សេងពីហ្នឹងទៀតលោកពូមានសកម្មភាពខ្ញុំអត់ខ្វះទេខ្ញុំបាទលោកពូជាក្នុងតំបន់ចិត្តបាទក្នុងតំបន់ដែលខ្ញុំរស់នៅសប្ដាហ៍នេះខ្ញុំអត់មាននិយាយពីអីផ្សេងទេគឺនិយាយតែពីច្បាប់បាទបញ្ចូលគេខុសបែបយ៉ាងទាំងលើកយកខុសបែបយ៉ាងអំពីគឺតែក្រៃសក់មួយបាទគឺតែក្រៃសក់តែច្បាប់នឹងអាចនឹងរកឲ្យនៅយើងទាំងអស់គ្នាបានសក់បាទបញ្ចូលហើយហ្នឹងបាទហ្នឹងអរគុណលំជួយចឹងសារមកខ្ញុំដែលខ្ញុំចាញ់ខ្សែហីក៏បាននិយាយតែគឺសក់មួយហើយទុកទេបាទអរគុណបាទអរគុណលោកពូអញ្ចឹងសកម្មភាពលោកពូគឺផ្សព្វផ្សាយហ្នឹងអរគុណតោះអញ្ចឹងបងផាន់សុភា1 2 3 4 5 6 7 8 9 10បងតោះជួយចូលរួមណាបងសូមក្រាបស្វាគមន៍ទាំងគាត់ទៅថតរកតោឲ្យនឹងជួយសួរបងប្អូនជួយភាសាតែជំនួសរបស់យើងគឺថាគឺថាមិនបងសុំជំនួយអឺសួរតាតើសកម្មភាពអ្វីធ្វើអ្វីដើម្បីបញ្ជាឬក៏ដោះស្រាយអំពីបញ្ហាសង្គមជាតិដែលកំពុងកើតឡើងទាំងវិបត្តិទាំងវិបត្តិនៃសមាជជាតិរបស់សរស្តម្ភរបស់ជាតិមាន3មាននយោបាយវប្បធម៌និងសេដ្ឋកិច្ចតើសកម្មភាពបងអាចធ្វើអីខ្លះនៅដើម្បីអាចបញ្ជាសកម្មភាពបាទអរគុណច្រើនបងហើយបងសកម្មភាពខ្ញុំបងហើយតែទីមួយការចែកចែកទៅក្នុងក្រុមទូចហើយទី2ខ្ញុំចែកចំណែកផ្ទាល់ទៅលើភ្ញៀវអតិថិជនដែលគាត់មក
ដូចខ្ញុំជាងកាត់តក់ពេលដែលគាត់ចូលមកកាត់តក់កន្លែងនេះយើងតែខ្ញុំតែនិយាយពីកិច្ចគ្រប់គ្រងអនុវត្តទៅវាបាត់ហើយវាមិនបាច់ហើយនៅមេត្រាណាដែលទីអីចឹងណាទោះបីជាខ្ញុំបានពន្យល់ប្រាប់គេបាត់ដាច់តែអាចចែកផ្នែកបាននៅចំណែកខ្លះដែរតែខ្ញុំជួយបាទវិធីទៀតគឺខ្ញុំមានពេលខ្ញុំឆ្លៀតទៅទៅខាងទូតទៅដាក់សេចក្តីថ្លែងអំណរគុណដែរយើងនឹងចង់មានពេលវេលាខ្លះអាចនឹងចង់មានគ្នាដើម្បីពិសាដូចខ្ញុំនៅតែខ្មៅអញ្ចឹងបើទាំងតែបងបងណាក៏នៅតែខ្មៅវិញចិត្តគ្នាអីបើគិតជាគាត់មាននៅនិតច្រើនជាងខ្ញុំហើយខ្ញុំចង់ចេះចង់ចូលរួមជាមួយគាត់ដូចជាគាត់ថាគាត់ថាចង់ទៅសាលាឃុំដើម្បីចូលរួមប្រជុំអីចឹងបើគិតជាគាត់ចង់ទៅហើយគាត់ថាអត់មានគ្នាទៅទៅម្នាក់ឯងរៀងមួយបាអីចឹងចង់បានពីរនាក់ទៅអញ្ចឹងបើអត់មានគ្នាអញ្ចឹងគាត់តេតតងខ្ញុំមកខ្ញុំអាចឆ្លៀតបានឆ្លៀតទៅគាត់អញ្ចឹងកាដែរអើយអ្វីដែលខ្ញុំចង់ណាបងសូមអរគុណបាទបាទហ្នឹងហើយបងបងទសេកំណត់បងទៅហើយជាការចូលរួមបងទសេទៅដើម្បីឲ្យបងប្អូនអ្នកនៅខាងទឹកខ្មៅដើម្បីចូលរួមជួយបងបងទសេចូលក្នុងក្រុមធំយើងទៅណាបងនឹងអរគុណបងបាទបាទអរគុណបងបាទបាទតោះបងហូសេន1 2 3អត់សេនអត់ទេបងសារួន1 2 3បងបាទបាទតើអញ្ជើញបងបាទមកជឿសួរបាទតែខ្ញុំក៏កន្លងមកប្រហែលចូលរួមអាយបាទសម្រាប់ការផ្សាយនេះប្រហែលក៏ប្រហែលប្រហែលណាបងគឺតែក៏ការចែករំលែកទៅគឺឃើញថាការចែករំលែកជាទងការគុំលេខកម្មអញ្ចឹងអញ្ចឹងទៅជាសារៈប្រយោជន៍ដែរថាវិធីការយុវវ័យចឹងការធ្វើគុំគុំលេខកម្មគឺជាការចែករំលែកមួយហើយក៏ជ្រៀតជាទងទៅលើច្បាប់ដែរពីបងប្អូនបានដែរគឺហើយមួយទៀតឯរៀនជាតនកិច្ចប្រឹងប្រែងផងប៉ារីសជាថ្ងៃច័ន្ទដល់ពុទ្ធរៀនកិច្ចប្រឹងប្រែងនៅក្នុងក្រមនៅថៃបាទហើយពីខោះដល់ថ្ងៃសុក្រជាតននឹងរដ្ឋធម្មនុញ្ញអឺដល់ថ្ងៃសៅរ៍បុត្របាទសៅរ៍ជាតននឹងរដ្ឋធម្មនុញ្ញហើយជាតននឹងថ្ងៃអាទិត្យក៏រៀនតែរំលែកដល់ការដើរទូតទីហើយជាការថ្ងៃទី4ឡងមកបានទៅខ្មែរក៏បានទៅជាមួយបងបងទាំងការទៅតាមអង្គុលនៅទូទាំងទីបាទជាឱកាសខ្ញុំដែរណាបានទៅខ្មែរហើយក៏បានទៅថាទូតជាថាត្រីតណាសម្រាប់ខ្ញុំហើយហើយនឹងបានការទទួលលោកកែនរិទ្ធអញ្ចឹងគាត់ក៏បានតើតាមព័ត៌មានលិខិតអាចតើសិលាជីវរដ្ឋពុទ្ធអត់បានអីផ្សេងតើជីវរដ្ឋអាចទៅជួបគ្នាខ្លះនៅភូមិមនុស្សហើយគាត់ក៏បានចែករំលែកអត់ថាជ
ងោមន្ត្រីតាមភូមិភូមិគោមន្ត្រីតាមភូមិភូមិគឺជាជាតងវិបត្តិជាផ្សេងពីប្រព័ន្ធភូមិណាយ៉ាងណាអានឹងក៏អាចបងប្អូនយើងក៏អាចនិយាយដែរទៅគោបែរនឹងវាសាជាផ្សេងដែលយើងគោបាត់ហើយអាត្រានឹងក៏អាចចែករំលែកគុណបងប្អូនបាត់បានពីមួយទៀតកត្តានឹងបាប់អឺតែបងនិយាយទៅអស់ហ្នឹងបាទអរគុណបងអរគុណអឺដល់បងជាសំអល់បងសំអល់1 2 3អត់ទេអឺបងសម្បត្តិហើយហើយបងបុណ្យបងស៊ើបហើយតែបងបុណ្យសានបុណ្យសឿន1បាទបងបាទបាទបាទបងជឿជឿចូលរួមបងបាទខ្ញុំសូមជម្រាបសួរដល់បងប្អូនម្ដងទៀតសម្រាប់សកម្មភាពដែលខ្ញុំបានធ្វើរាល់ថ្ងៃហ្នឹងវាអត់តបានទូលំទូលាយប៉ុន្តែសកម្មភាពដែលខ្ញុំបានធ្វើហ្នឹងគឺខ្ញុំព្យាយាមរៀនច្បាប់កិច្ចប្រព្រឹត្តកង្គ្រេសនិងរៀនច្បាប់រដ្ឋធម្មនុញ្ញទី1ទី2ខ្ញុំបានព្យាយាមបញ្ជ្រាបទៅដល់សាច់ញាតិបងប្អូនរបស់ខ្ញុំហើយនឹងជាងដែលគាត់បានធ្វើការជាមួយខ្ញុំតែខ្ញុំប្រកាន់គោលចំហរបស់ខ្ញុំគឺអព្យាក្រឹតគឺមិននិយាយប៉ះពាល់បុគ្គលណាទេហើយមួយទៀតគឺប្រកាន់គោលការណ៍ភាពស្មោះត្រង់សិលធម៌ស្ទីមធម៌របស់ខ្ញុំហ្នឹងគឺធ្វើយ៉ាងណាដើម្បីឆ្លើយជាគំរូទៅដល់ជាងទៅដល់បងប្អូនដើម្បីគាត់អាចនឹងស្វែងយល់ថាយើងជាមនុស្សល្អព្រោះខ្ញុំជាតិកំណត់របស់ខ្ញុំគឺជាមនុស្សស្មោះត្រង់ទោះតែគេបោកប្រាស់ខ្ញុំយ៉ាងណាក៏ខ្ញុំនៅតែប្រកាន់គោលចំហរសច្ចរិតនឹងរហូតអញ្ចឹងសកម្មភាពខ្ញុំរាល់ថ្ងៃគឺខ្ញុំព្យាយាមសុបស្ាយទៅផ្ទាល់ទៅជាមួយនឹងបងប្អូនសាច់ញាតិទី2គឺជាមួយនឹងមិត្តភ័ក្តិដែលគាត់ធ្វើការជាមួយខ្ញុំហើយស្គាល់គ្នាតាម Facebook ហ្នឹងទី3គឺចែករំលែកបន្តពីគំនិតនិងយោបល់របស់បងស្រូននឹងសុភាខ្ញុំចែករំលែកតាមរយៈ Facebook ហ្នឹងគឺចែករំលែកទៅដល់បងប្អូនហើយទី3គឺអំពីវប្បធម៌អញ្ចឹងវប្បធម៌ហ្នឹងគឺឲ្យទៅមានបងប្អូនណាគាត់និយាយអំពីសិលធម៌គុណធម៌ជីវធម៌គឺខ្ញុំចែកតែទៅតាមនោះតែក្រន្តមាយៈហ្នឹងខ្ញុំបដិងរបៀបនៃការដាក់ញាត់ផ្សាយញាត់ចូលទូតហ្នឹងបងប្អូនខ្ញុំវាខ្សោយយ៉ាងហ្នឹងខ្ញុំដឹកកែតងតាមណាដើម្បីអាចផ្សាយចូលទូតចូលអីផ្សេងៗហ្នឹងបងបាទបាទខ្ញុំចង់ធ្វើអាចំណុចហ្នឹងមួយទៀតតែខ្ញុំវាជាប់រវល់ធ្វើការនៅខាងកពតហ្នឹងបងតែខ្ញុំអត់សឹកដល់ធំទេតែខ្ញុំមានគ្រួសារនៅព្រៃវែងបាទអញ្ចឹងខ្ញុំជាខ្ញុំចង់ផ្សាយញាត់នឹងមែនតើតែខ្ញុំវាអត់មានមធ្យោបាយណាដែលខ្ញុំអាចផ្សាយបានតាមទូរស័ព្ទបងបាទអរគុណាស់បងបងអាចទៅសេឈ្មោះឬក៏ Facebook បងនៅក្នុងសារក្រុមទៅមានបងប្អូនយើងអ្នកដែលចេះហ្នឹងនឹងតាក់ទងតបងអំពីរបៀបនៃការផ្សាយសារបងបាទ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 អរគុណបងជម្រាបបាទបាទបាទបងឡាំងគុនធាមួយឈ្មោះបាច់បាទបងសំអល់ជើញបងឥឡូវបងនំកន្ទាសុំសុបសិនឲ្យបងយកសំអល់មិញគាត់អត់បានចូលរួមជើញបងហ្នឹងហើយជើញបងសុំគ្រប់សម្រាប់សួរបងពីដល់ហ្នឹងហើយសម្រាប់សកម្មភាពរបស់ខ្ញុំដល់ការហើយព្រោះខ្លួនឯងគឺខ្ញុំខ្លាយតាមច្បាប់ប្រចាំថ្ងៃហើយនៅអ្វីដែលសំខាន់នោះគឺ
ខ្ញុំបានចូលរួមអឺវិទ្យាទានព្រមទាំងអឺចូលរួមធ្វើជាពុំពលជីកម្មតាមបែបបានប្រយោជន៍តជាតិនិយាយទៅស្ថាប័នជាប្រយោជន៍ជាតិហើយពេលដែលយើងជួយអ្នកស្នេហ៍ជាតិគឺបានប្រយោជន៍ដល់ជាតិហើយហើយចំណុចដែលសំខាន់គឺយើងចែកចែកហើយនឹងស្ថានភាពវិរិយជាតិត្រង់តែក្នុងក្រុមនេះនឹងឲ្យសំបណ្ដឹងចោលច្រើនបាទអរគុណបងសំអល់បងឡាំងគុន្ធា1តោះសំជើញបងបាទបាទសូមក្រាបថ្វាយបង្គំព្រះអង្គជាស្មីចង់ឲ្យជំរាបសួរបងប្អូននៅក្នុងសូមថាហើយជំរាបសួរលោកគ្រូអ្នកគ្រូដែរហ្នឹងហើយបញ្ហាដែលជាដំណោះស្រាយដែលយើងមើលឃើញបញ្ហានៅក្នុងសង្គមជាតិយើងយើងត្រូវដោះស្រាយពីណាគឺចេញពីយើងម្នាក់ម្នាក់ផ្ទាល់ក្នុងការសិក្សាស្វែងយល់ពីច្បាប់ជាតិអន្តរជាតិហ្នឹងចាទី1នោះគឺខ្ញុំខ្លួនឯងផ្ទាល់ចាអញ្ចឹងជាបើយើងនិយាយទៅតាមពីមិនទាន់ស្គាល់ច្បាស់គឺយើងជាមនុស្សម្នាក់ដែលមិនគេហៅថាមានសិលសមាធិចាហើយសុចិត្តពលិកនោះក៏ដឹងមកដែរចាអញ្ចឹងសំខាន់បំផុតនោះគឺយើងខ្លួនឯងផ្ទាល់គឺរៀនច្បាប់ហ្នឹងរៀនច្បាប់ជាតិច្បាប់អន្តរជាតិចានិងច្បាប់សិទ្ធិមនុស្សដែលតែកតិនផ្សេងផ្សេងទៀតហ្នឹងហើយចែកចែកកម្លែងចាចែកកម្លែងទៅកាន់អ្នកតីចាដោយបបីជាគេយកមិនយកអីទៅហើយគឺយើងចែកកម្លែងទៅអ្នកតីចាដោយសារអីបើយើងចែកទៅជាការមានអ្នកទួយកបាននិងអ្នកទួយកបានអញ្ចឹងទោះបីជាគេទទួលយកបានគឺយើងមិនត្រូវខឹងអ្នកខឹងគេដែរចាហើយទីនោះគឺយើងចែកកម្លែងតែអ្នកចិត្តផ្លែខាងខ្លួនឯងហ្នឹងចាគឺសាឬមួយបងប្អូនបងមួយហ្នឹងចាចាហើយមិនថាជាគ្រួសារមិនថាជាបងប្អូនទេចាគឺគេមានកំណត់ផ្សេងផ្សេងគ្នាតែសំខាន់ខ្លួនយើងចាហ្នឹងហើយហើយយើងចែករំលែកនៅដោយសិលសមាធិបញ្ញាតាមមិនវិឆ័យហ្នឹងចាហើយនឹងសិក្សាស្វែងយល់ចែករំលែកហើយគឺខ្ញុំបានទៅសរសេរជាលិខិតទៅតាមស្ថានទូតហើយក៏ខ្ញុំអត់គឺខ្ញុំអត់ចេះទេគេ Facebook គឺខ្ញុំបានតែឆាតចូលក្នុងpage របស់ស្ថានទូតអញ្ចឹងណាហ្នឹងហើយគឺខ្ញុំនៅមានចំណុចខ្សោយរបស់ខ្ញុំគឺអត់ចេះប្រើ Facebook ប្រើកម្មវិធីច្រើនទេអញ្ចឹងខ្ញុំឆាតទៅតាមស្ថានទូតខ្លាំងអរគុណទៅដល់តាមទូដែលជាពីគីហតលេខៃហើយនឹងសរសេរលិខិតទៅតាមទៅតាមស្ថាប័នអង្គការសហវិជាតិដែលទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាហ្នឹងចា៎ហើយហ្នឹងហើយតែយើងមើលឃើញថាពេលដែលចែករំលែកទៅគឺអ្នកនៅធ្វើការជាមួយហ្នឹងគាត់ទទួលយកបានដោយសារគាត់គាត់ក៏មានមតិខ្លះគាត់ថាហ្នឹងហើយល្អដោយសារអីយើងលើកទៅពីច្បាប់មកចូលមកនិយាយចាមានលោកអ៊ំជាងភ្លើងគាត់បានលើកឡើងថាបើយើងមិនចេះហើយយើងនៅតែមិនដូចជាការគម្រាមកំហែងថ្មីថ្មីហ្នឹងគាត់ថាបើយើងនៅតែអត់គេប្រកបណាស់គេជន់យើងអញ្ច
ចឹងគាត់ក៏ជាគាត់ផ្ដល់តិចការលើកទឹកចិត្តមួយដល់ដល់ខ្ញុំដែរចាប៉ុណ្ណឹងអូនអរគុណបាទអរគុណបងអញ្ចឹងអស់អស់គ្នាហើយអញ្ចឹងបងប្អូនដែលអត់ទាន់បានចូលរួមដែលហៅមុនហ្នឹងហើយលវលអត់បានចូលរួមណាអញ្ចឹងបងប្អូនអាចបើកមញូឬក៏លើកដៃទៅដើម្បីបានចូលរួមបើអត់ទេខ្ញុំនឹងរាប់ដល់3ហើយខ្ញុំនឹងជួយអស់ហើយសមាជិកខ្ញុំហៅអស់ហើយអញ្ចឹងយើងនឹងចូលបញ្ចប់ម៉ោងនេះម៉ោងនេះយើងនឹងចូលម៉ោងថ្មីមួយទៀត1 2 3នឹងអញ្ចឹងអស់ហើយចាអញ្ចឹងដល់បងស្នងសុំជើញបងបងប្អូនចូលរួមទាំងអស់នេះហើយណាអរគុណណាអឺអូនពេជ្រអញ្ចឹងបងប្អូនខ្ញុំសូមចេញមកធ្វើការបង្ហាញជូនបងប្អូនបន្តិចណាសង្ខេបដើម្បីអាចទៅពេលយើងចូលម៉ោង1មកវិញយើងនឹងមានរឿងត្រូវទៅជែកគ្នាបន្តទៀតឥឡូវនេះជាសរុបរួមមកវិញអ្វីដែលពួកយើងធ្វើដូចស្ថានភាពកម្ពុជាដែលពួកយើងជជែកគ្នាអស់មកព្រឹកហ្នឹងគឺស្ថានភាពបងប្អូនការយល់ក៏ជារួមណាដែលពួកយើងយល់ទូទៅជាមួយគ្នាសមាជិកជាតិរបស់យើងទាំងបូរណភាពទឹកដីអធិបតេយ្យនិងប្រជាពលរដ្ឋយើងកំពុងតែនៅក្នុងកំឡុងពេលទសវត្ស50ដល់90នេះគឺជាចំណុចរួមមួយដែលយើងបានសម្រេចសម្រួលថាមិនមែនយើងនៅក្នុងសម័យអាណានិគមបារាំងឆ្នាំ1863ដល់ឆ្នាំ1953ទេអូនពេជ្របងគិតអញ្ចឹងបងឯងស្ដាប់ទៅតាំងពីដើមរហូតដល់ចប់ស្មាននេះអានេះមានកម្រិតយ៉ាងទេបាននេះថាមានដោយសារតែខ្ញុំឲ្យបងប្អូនប្រៀបធៀបជាមួយទស្សវត50ដល់90ទេណាប៉ុន្តែតាមអ្វីដែលបងប្អូននិយាយមកទាំងស្ថានភាពរឿងបូរណភាពទឹកដីរឿងអធិបតេយ្យរឿងប្រជាពលរដ្ឋហ្នឹងគឺស្ថានភាពហ្នឹងគឺយើងមិនមែនក្នុងចំណោមអាណានិគមបារាំងដែលបារាំងមកគ្រប់គ្រងប្រទេសយើងទាំងមូលទេប៉ុន្តែគឺជាការដែលគេហែកបូរណភាពទឹកដីយើងគេបង្កើតចល័តកងទ័ពនៅតាមព្រំដែនគេរំកិលព្រំដែនគេពុំពៀងព្រំដែនអីជាដើមរឿងកោះកុងរឿងព្រះវិហារប្រាសាទរាជសាតាមាត់ប្រាសាទតាកបីហើយរឿងតាក់ទិនព្រំដែនខាងឡាវព្រំដែនខាងយួនអញ្ចឹងនេះគឺជាកលុះទី1ណោះបាទណាកលុះទី2ដែលពួកយើងយល់ថាស្ថានភាពកម្ពុជាបច្ចុប្បន្ននេះគឺយើងមាននយោបាយខ្មែរដែលនយោបាយខ្មែរនេះគឺមិនបានដឹកនាំតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីទេគឺកំពុងតែទាញនយោបាយខ្មែរទៅរោបនិយមទាញនយោបាយខ្មែរទៅរោបុគ្គលនិយមទាញនយោបាយខ្មែរទៅរោបរទេសនិយមដែលធ្វើឲ្យនយោបាយខ្មែរមិនរក្សាអភិជនភាពទេយើងបាត់បង់នយោបាយអភិជនភាពយើងបាត់បង់យោធាអភិជនភាពយើងបាត់បង់លំនឹងសេដ្ឋកិច្ចរបស់យើងសេដ្ឋកិច្ចរបស់យើងគឺឥឡូវនេះគឺយើងនាំចេញនៅវត្ថុធាតុដើមកាន់តែច្រើនហើយនឹងនាំចេញនៅកម្លាំងពលកម្មនៃយុវជនដែលមានកម្លាំងពេញនឹងចេញពីស្រុកខ្មែរទៅនៅស្រុកគេកាន់តែច្រើនទៅច្រើនទៅអញ្ចឹងបញ្ហាសេដ្ឋកិច្ចរបស់យើងទាំងបំលវាន់កផងទាំងអសន្តិសុខសង្គមឃើញមានការបាញ់សម្លាប់មានការប្លន់មានអីជាដើមមានរឿងរ៉ាវកើតឡើងនៅក្នុងវិបត្តិសន្តិសុខសង្គមហើយនៅស្ថិរភាពនយោបាយតាក់ទងសន្តិភាពណាដែលឥឡូវនេះគឺពួកយើងឃើញមានការដាក់សម្ពាធពីអាមេរិកផងពីយួនផងចំពោះរដ្ឋាភិបាលខ្មែររឿងការដែលសង្ស័យថាមានមូលដ្ឋានយោធាចិននៅស្រុកខ្មែរការកសាងប្រេគីហ្វូណនការដាក់សម្ពាធពីយួនទាំងនយោបាយទាំងទំហំសេដ្ឋកិច្ចរបស់យើងដែលនាំចូលនៅផលិតផលសម្ដេចពីបរទេសហើយនាំចេញវត្ថុធាតុដើមរបស់យើងទៅស្រុកគេដែលយើងនាំចេញគឺបានថោកហើយយើងនាំចូលរបស់ថ្លៃថ្លៃបំណុលវាន់ករបស់ពលរដ្ឋបំណុលវាន់ករបស់គ្រួសាររបស់មន្ត្រីហើយនឹងបំណុលដែលរដ្ឋាភិបាលកំពុងជំពាក់គេអញ្ចឹងយើងមើលឃើញទំហំទាំងនយោបាយយើងទាំងសេដ្ឋកិច្ចហិរញ្ញវត្ថុពាណិជ្ជកម្មរបស់យើងជាពិសេសគឺរឿងវប្បធម៌ខ្មែរគឺជំនួសតាមបណ្ដាញសង្គមជំនួសតាមបណ្ដាញសាព័ត៌មាននានា
មានការប្រកួតប្រជែងបង្កើតបាក់ពួកតាមព័ត៌មាននៅក្រៅស្រុកមួយចំនួនហ្នឹងបង្កើតបាក់មួយហ្នឹងទៅការពារបាក់មួយប្រឆាំងបាក់មួយឯព័ត៌មានក្នុងស្រុកហ្នឹងការពារបាក់មួយប្រឆាំងបាក់មួយដែរអញ្ចឹងការបែងចែកអាវប្បធម៌របស់យើងត្រូវកំពុងតែរង្គោះនឹងគឺសិលធម៌របស់យើងសមាធិបញ្ញារបស់យើងសូម្បីតែប្រសងក៏ឈូសគ្នាដែរសូម្បីតែអ្នកដែលធ្វើការងារនៅក្នុងសាសនាមិនមែនតែវត្តនៅក្នុងស្រុកខ្មែរទេវត្តខ្មែរនៅអាមេរិកវត្តខ្មែរនៅបារាំងវត្តខ្មែរនៅប្រទេសមួយចំនួនទៀតក៏កំពុងតែបែងចែកគ្នាណាសូម្បីតែវត្តអារាមដូច្នេះយើងមើលឃើញថាសង្គមរបស់យើងកំពុងតែវិលវល់នៅក្នុងទសវត្ស50ដល់90អញ្ចឹងយើងព្រមព្រៀងគ្នាថាទាំងនយោបាយទាំងសេដ្ឋកិច្ចទាំងវប្បធម៌របស់យើងកំពុងនៅចន្លោះទសវត្ស50ដល់90មិនអញ្ចឹងទេបងអូនពេជ្របាទហើយការស្ដាប់នៅការបងប្អូនទៅជ័យគ្នាអស់រយៈពេលប្រហែលជាជិត1ម៉ោងដែរសុភាអឺ1ម៉ោងរមទេ1ម៉ោងរមដល់ម៉ោងដែរហើយអញ្ចឹងនៅសល់3នាទីនេះខ្ញុំសង្ឃឹមថាពួកយើងអំបញ្ញមិញគឺមានបងប្អូនខ្លះអត់ទាន់យល់ពាក្យថាធ្វើសកម្មភាពអីអញ្ចឹងខ្ញុំសូមបញ្យល់បន្តិចដើម្បីអាចឲ្យបងប្អូននៅក្នុងរឿងសម្រាប់1ម៉ោងម៉ោង1យើងចូលវិញពេលដែល1ម៉ោងចូលវិញហ្នឹងគឺយើងត្រូវរកថាតើមានបងប្អូនណាចាប់អារម្មណ៍នឹងធ្វើការងារជាមួយនរណាម្នាក់ក៏បាន2នាក់ក៏បាន3នាក់ក៏បានអាស្រ័យលើបងប្អូនជាអ្នកចាប់អារម្មណ៍ឬក៏បងប្អូនថាអត់ចង់ធ្វើជាមួយគេក៏កុំបារម្ភដែរតែម៉ោង1ដល់ម៉ោង2គឺយើងទៅជួយគ្នាអំពីតើយើងអាចធ្វើអីរួមគ្នាបានដើម្បីអាចរួមចំណែកនៅក្នុងការដោះស្រាយនៅស្ថានភាពបច្ចុប្បន្ននេះរបស់ខ្មែរក្នុងនាមជាពលរដ្ឋណាបើបងប្អូនចង់ទៅបង្កើតបកក៏អញ្ជើញចុះបងប្អូនចង់ចូលរួមបកណាក៏អញ្ជើញបងប្អូនចង់ទៅធ្វើជាមន្ត្រីអីចង់អាចធ្វើអីក៏ធ្វើទៅប៉ុន្តែសំណួរដែលយើងដោះស្រាយឥឡូវគឺក្នុងនាមជាពលរដ្ឋបើបងប្អូនថាចង់ធ្វើជាបកអាចប្រាប់ទៅថាបងប្អូននឹងបើកបកឬក៏ចូលរួមប្រកួតប្រជែងនៅឆ្នាំ2028ហើយបងប្អូនធ្វើពីអីអ្វីពីឥឡូវដើម្បីដល់2028ហ្នឹងបើបងប្អូនថាចង់ធ្វើជាមន្ត្រីត្រូវធ្វើអីខ្លះពីបច្ចុប្បន្នដើម្បីឆ្លៃជាមន្ត្រីហើយមន្ត្រីនោះជាមន្ត្រីដែលអាចចូលរួមដោះស្រាយស្ថានភាពនយោបាយនៅស្រុកខ្មែរអញ្ចឹងប៉ុន្តែអូនពេជ្រអ្វីដែលយើងត្រូវធ្វើនិយាយជាអត្ថប្រយោជន៍ក្នុង1ម៉ោងនេះគឺនិយាយថាតើយើងជាពលរដ្ឋអាចធ្វើអីជាមួយគ្នាបានក្នុងនាមជាពលរដ្ឋបើបងប្អូនអាចចង់បើកបាក់ចង់អីឲ្យគាត់និយាយប៉ុន្តែគឺប្រាប់ថាយើងរំលឹកគាត់ថាឥឡូវនេះយើងយកនាមជាពលរដ្ឋមកនិយាយហើយយើងយកសកម្មភាពពលរដ្ឋមកធ្វើគាត់ប៉ុណ្ណឹងបានហើយតែយើងមិនចាំបាច់ប្រឈប់គាត់មិនឲ្យនិយាយទេឲ្យគាត់និយាយអ្វីដែលគាត់ចង់និយាយបានណាអញ្ចឹងបាទបាទបាទអូខេអញ្ចឹងជាអ្វីដែលខ្ញុំចង់បញ្ជាក់មិញហ្នឹងដែលបងប្អូនអត់ចាប់យកសកម្មភាពហ្នឹងចេះឧទាហរណ៍បងប្អូនថាបងប្អូននឹងផ្សព្វផ្សាយពាក្យថាផ្សព្វផ្សាយហ្នឹងវាអត់ទាន់ជាសកម្មភាពទេបើមិនបើបងប្អូនចង់ឲ្យទៅជាសកម្មភាពអីគេគឺផ្សព្វផ្សាយតាមរយៈ Facebook រៀងរាល់ម៉ោង11ដល់ម៉ោង12អំពីប្រធានបទអីចឹងទៅអាហ្នឹងវាទៅជាសកម្មភាពហើយបើខ្ញុំអប់រំចុះអប់រំនឹងអប់រំយ៉ាងម៉េចណាអប់រំវាដាក់បើកវគ្គបណ្ដុះបណ្ដាលតាមខេត្តនីមួយៗមួយខែម្ដងឬក៏មួយខែពីរដងជាមួយនឹងពលរដ្ឋខ្មែរដទៃទៀតយ៉ាងហោចណាស់មានអ្នកចូលរួម10នាក់5នាក់អីជាដើមអាហ្នឹងបានគេថាទៅជាសកម្មភាពហ่ะអីគេខ្ញុំឃើញបងប្អូនខ្លះគាត់សរសេរថាខ្ញុំមើលសិនខ្ញុំមើលបន្តិចព្រោះមានបងប្អូនសរសេរដែរសរសេរអត់ច្បាស់ហើយខ្ញុំព្យាយាមសរសេរឲ្យហើយណាសង្ឃឹមថាបងគុនធាបងគុនធាចឹងហ្នឹងណាបងគុនធាគាត់សរសេរថាដើម្បីដោះស្រាយវិបត្តិជាតិបញ្ហាជាតិហ្នឹងគឺខ្ញុំគិតថាគឺសិក្សាជួយយល់ច្បាប់ជាតិច្បាប់អន្តរជាតិប្រវត្តិសាស្ត្រច្បាប់សិទ្ធិមនុស្សកម្ពុជាប្រកបដោយសិលសមាធិបញ្ញាការមិនវិឆ័យនិងសុចិពលីសិក្សាជួយយល់សិក្សាយ៉ាងម៉េចអញ្ចឹងខ្ញុំបានសរសេរជាសកម្មភាពជាឧទាហរណ៍ឲ្យបងគុណធាថាស្ដាប់ការផ្សាយរបស់ពួកខ្ញុំតាមរយៈទំព័រសន្តិសញ្ញាសន្តិភាពកម្ពុជានិងអានសៀវភៅនានាដែលតាក់ទិនមានតាក់ទិននេះដែលតាក់ទិនដល់ច្បាប់ជាតិច្បាប់អន្តរជាតិនិងប្រវត្តិសាស្ត្រ
ីជាដើមអញ្ចឹងបានន័យថាស្ដាប់ការផ្សាយតាមការផ្សាយទំព័រសន្ធិសញ្ញានេះឬក៏អានសៀវភៅអញ្ចឹងណាអាហ្នឹងគឺជាសកម្មភាពហើយហើយសៀវភៅនឹងធ្វើអីគេឬឧទាហរណ៍មួយទៀតគាត់សរសេរថាយ៉ាងម៉េចគាត់សរសេរថាចែករំលែកតាម Facebook ចែករំលែកយ៉ាងម៉េចអញ្ចឹងខ្ញុំបានធ្វើជាសកម្មភាពទៅនិយាយគេធ្វើវីដេអូខ្លីឬក៏ធ្វើការផ្សាយផ្ទាល់ជាប្រចាំថ្ងៃជាប្រចាំមួយសប្តាហ៍មួយសប្តាហ៍ម្ដងអំពីប្រវត្តិសាស្ត្រអំពីច្បាប់ជាតិច្បាប់អន្តរជាតិនឹងជាដើមអញ្ចឹងធ្វើទៅជាសកម្មភាពណាឧទាហរណ៍គាត់សរសេរមួយទៀតគាត់សរសេរថាយ៉ាងម៉េចបងគន្ធាបងគន្ធាសរសេរជាលិខិតថ្លែងអំណរគុណទៅតាមស្ថានទូតឧត្តមស្នងការទទួលបន្ទុកសិទ្ធិអង្គការសហជីវជាតិជាដើមអញ្ចឹងបងការសរសេរនោះគឺបងសរសេរជាសកម្មភាពល្អហើយតែខ្ញុំគាត់បន្ថែមថាដាក់លិខិតអាបងសរសេរនោះសរសេរទៅប៉ុន្តែការងាររបស់បងគឺដាក់លិខិតទៅទូតនឹងទៅស្ថានទូតហត្ថលេខាគេជុំរៀងសន្តិភាពទីក្រុងប៉ារីសនិងបណ្ដាអង្គការសហបានដែលជាប់ពាក់ព័ន្ធនឹងដំណោះស្រាយដែលជាតម្រូវការដែលបងមើលឃើញអំពីស្ថានភាពនៅក្នុងសង្គមខ្មែរយ៉ាងហ្នឹងយ៉ាងហ្នឹងអញ្ចឹងបងសរសេរជាលិខិតក្តីបងដាក់ឯកដោយប៉ុន្តែគឺត្រូវតែដាក់លិខិតហ្នឹងទៅដល់បណ្ដាស្ថានទូតអញ្ចឹងឧទាហរណ៍អញ្ចឹងឬក៏សុំជួបគេណាត់ជួបគេណាត់ជួបមន្ត្រីទូតដើម្បីជួបជាដើមអាការណាត់ជួបទូតហ្នឹងហៅថាគឺជាសកម្មភាពហើយបងសរសេរអីសរសេរមកបងធ្វើអីធ្វើអីអាហ្នឹងគឺក៏ជាសកម្មភាពល្អដែរអឺបងពេជ្រមិញនឹងបងឲ្យឧទាហរណ៍ពីរបីអញ្ចឹងអត់ឯងអាចច្បាស់ជាងមុននៅតាក់ទងនឹងការបង្កើតសកម្មភាពហ៎បាទបងយល់បងណាកម្មភាពនោះធ្វើអីធ្វើនៅទីណាធ្វើនៅពេលណាធ្វើជាមួយនរណាអាហ្នឹងឯងហៅសកម្មភាពហ៎ឧទាហរណ៍ថាបងពេជ្ររៀបពិធីមង្គលការអញ្ចឹងពេលដែលយើងនិយាយថាបងពេជ្ររៀបពិធីមង្គលការល្អហើយប៉ុន្តែបងពេជ្ររៀបពិធីមង្គលការជាមួយនរណាគេនៅកន្លែងណានៅពេលណាឧទាហរណ៍ណាអូនឲ្យកាន់តែជាក់លាក់អាហ្នឹងហៅទៅជាសកម្មភាពហ៎បាទអូខេអញ្ចឹងពីខ្ញុំអរគុណបងខ្ញុំមិនអេអត់អីទេកុំបារម្ភខ្ញុំឧទាហរណ៍នឹងឲ្យយល់ទេឲ្យយល់ថាពេលដែលយើងសួរសកម្មភាពគឺយើងអញ្ចឹងហើយពេលរសៀលម៉ោង1ដល់ម៉ោង2នេះគឺយើងជជែកគ្នាបន្តទៀតអឺគឺភ្ជាប់ថាបងប្អូនណាដែលចាប់អារម្មណ៍នឹងសកម្មភាពបងគុន្ធាបងប្អូនណាចាប់អារម្មណ៍នឹងបងប្អូនឆែពេកមិញអត់បាននិយាយផងទេអញអត់និយាយខ្លួនឯងផងអត់អូចប់បាត់ហើយអញ្ចឹងបងប្អូនពេកកន់រសេរដែរមកហើយចឹងក្នុងរយៈពេលដែលយើងសម្រាប់ម៉ោង12ដល់ម៉ោង1នេះគឺបងប្អូនអាចមើលខមមិនឬក៏មើលសារបងប្អូនដែលសរសេរនឹងផងណាដើម្បីរកឃើញអូអ្នកនឹងខ្ញុំចង់ធ្វើការងារជាមួយរឿងអីដូចបងប្អូនសាវិរីថាចង់ធ្វើចម្រៀងចម្រៀងនឹងបងប្អូនសាវិរីនិយាយពាក្យហ្នឹងអានថាយៈសោចរៈមិនយៈសោធោទេបើថាអានអវាត្រូវគឺយៈសោចរៈតែបើយើងអានវាជាយុសធោគឺយុសធោណាយោនឹងសោយុសិនណាយុសធោតែបើអានយៈគឺត្រូវអានយៈសោចរៈមិនយៈសោធោទេអញ្ចឹងបងប្អូនសាវិរីថាធ្វើជាចម្រៀងបង្កើតចម្រៀងអីចឹងទៅអញ្ចឹងបងប្អូនណាដែលចាប់អារម្មណ៍នឹងសាវិរីធ្វើចម្រៀងគឺចូលសុំចូលតែម្ដងតែគេគ្នាតែម្ដងបងនៅ4នាទីប៉ុណ្ណឹងហើយបងពេជ្រអញ្ចឹងជាក្នុងរយៈពេលកំឡុងពេលដែលសម្រាប់អាហារថ្ងៃត្រង់នេះសូមឲ្យបងប្អូនគឺមើលសារនៅក្នុង Messenger នឹងមួយហើយទី2ដល់ម៉ោង1ដល់ម៉ោង2យើងនឹងជជែកគ្នាបន្តទៀតថាតើនរណាចង់ធ្វើអីជាមួយនរណាជជែកគ្នាមួយម៉ោងណាបងបាទបងបាទអូខេអរគុណណាជំរាបលាបងប្អូនមករយៈសិនណាជួបគ្នាតិចទៀតមួយម៉ោងទៀត recording stop ហ៎តោះអញ្ជើញចោះឲ្យបងប្អូនទៅចោះចាំប្រើបងប្អូនថ្ងៃនេះលើសម៉ោងតិចសុភីប្រញាប់ទៀងពីកកបងគ្នាកំពុងបាត់បច្ច័យគេទេទៀងទៀងនោះដាច់កកអាវទៅបាត់ទៅ
បងប្អូនរៀងរាល់ថ្ងៃអាទិត្យពួកខ្ញុំបង្រៀនតាម Zoom ដែលមានការជជែកដោយបងប្អូនបានឃើញអញ្ចឹងអញ្ចឹងបងប្អូនណាដែលចង់ចូលរួមរៀនវាជាលក្ខណៈពិសេសបាននេះថាបើតាមការផ្សាយនេះបងប្អូនបានសរសេរ comment តាក់ទងពួកខ្ញុំទៅមកទេប៉ុន្តែបើរៀនតាម Zoom គឺធ្វើឲ្យបងប្អូនអាចសួរខ្ញុំផ្ទាល់បានជជែកបានគូពេញក្តារគៀនអញ្ចឹងបានអញ្ចឹងគឺការរៀនពិសេសហើយថាជាការរៀនពិសេសនេះគឺអាចសួរជាខ្លឹមសារណាមួយជាក់លាក់ប៉ុន្តែបងរៀនតែកិច្ចពុំរៀនប៉ារីទេណាបងប្អូនអញ្ចឹងរៀនរាល់ថ្ងៃអាទិត្យហ្នឹងគឺម៉ោង8កន្លះចាប់ដើមរហូតដល់ម៉ោង2រសៀលតែមានថ្ងៃខ្លះពួកយើងធ្វើរហូតដល់ម៉ោង4រសៀលប៉ុន្តែធម្មតាទៅម៉ោង2ទេពួកចង់ឲ្យបងប្អូននៅកូរ៉េនៅជប៉ុននៅថៃដែលពួកគាត់ជាពលករនោះគាត់ចង់បានសម្រាប់ខ្លះទេហើយពួកខ្ញុំក៏ចង់សម្រាប់ខ្លះដែរព្រោះពួកធម្មតាថ្ងៃអាទិត្យអត់បានសម្រាប់ខ្លះដែរថ្ងៃអាទិត្យគឺពួកខ្ញុំផ្សាយម៉ោង7កន្លះ8កន្លះហើយតរៀនពង្រៀនស៊ូមរហូតដល់ម៉ោង2ម៉ោង8កន្លះដល់ម៉ោង2បន្ទាប់មកជាមួយនឹងកុមារម៉ោង3ដល់ម៉ោង4ហើយបន្ទាប់មកម៉ោង4ម៉ោង5ធម្មតាយើងមានប្រជុំជាមួយនឹងក្រុមស្ត្រី23កន្លះទៀតមិនរាល់អាទិត្យទេប៉ុន្តែជិតទៀតទូទៅហើយបន្ទាប់មក live 5កន្លះ7កន្លះបន្ទាប់មកល្ងាចបង្កើតសភើសំលួចម្លាយកិច្ចពុំវៀងប៉ារីម៉ោង8កន្លះដល់ម៉ោង9កន្លះម៉ោង10ទៀតអញ្ចឹងថ្ងៃសៅអាទិត្យសុខសាអាទិត្យនេះគឺពួកខ្ញុំរវល់ខ្លាំងជាងថ្ងៃច័ន្ទគៀដល់ប្រហ័សសុភាពួកយើងមានប៉ុណ្ណឹងមានតែចង់បញ្ជាក់អញ្ចឹងពួកយើងនឹងជួបគ្នានៅអ្វីដែលបងប្អូនបានស្ដាប់ឮគឺជាចំណែកមួយនៃច្បាប់សិទ្ធិមនុស្សនៅត្រង់ការស្រង់យកចេញពីមាត្រា41នៃរដ្ឋធម្មនុញ្ញគឺសិទ្ធិនៃការបញ្ចេញមតិយោបល់សេរីភាពនៃការបញ្ចេញមតិយោបល់ហើយការបង្ហោះសិញ្ញាអីហ្នឹងគឺជាសេរីភាពនៃការបោះពុំផ្សាយដែរណាពួកយើងមាន Facebook យើងមាន YouTube យើងមាន Telegram តែស្អែកនឹងជជែកនៅចំណុចនេះបន្តទៀតអំពីមាត្រា41សេរីភាពខាងការបោះពុំផ្សាយតើបោះពុំផ្សាយបែបណាសុវត្ថិភាពតបបំផ្សាយបែបណាដែលជាប្រយោជន៍ជាតិរឿងទី2សូមក្រោយថ្វាយបង្គំលាសូមជម្រាបលាជួបគ្នានៅម៉ោង12កន្លះ